សួស្តីបងប្អូននេះចាប់មន់ថ្លឹងសាកដល់មើលហើយយកទៅលក់បាន10ក្បាលណាបងប្អូនចោះទៅថ្លឹងទាំងអស់គ្នាគីឡូ3ខាំ1គីឡូ2ខាំ2គីឡូ1ខាំគីឡូ2ខាំគីឡូគីឡូ4ខាំគីឡូ3ខាំអស់គីឡូខាំ2 4 6 7គីឡូ2ខាំ8 បងប្អូនខ្លាំងលើហើយបានប្រហែល8ក្បាលអត់បាន10ក្បាលផងអានោះវាអត់គ្រប់គីឡូខ្វះគីឡូមួយខាំគីឡូមួយខាំពួកនេះ1គីឡូ2 1គីឡូ3 1គីឡូ4ណាហើយប៉ុណ្ណឹងហើយមកសល់ទៀតយើងលក់បន្តបន្ទាប់ទៀតហ្នឹងបងប្អូនពួកនេះចេញហើយចង់លក់ចេញបាពូជដែរក៏ប៉ុន្តែសេវាថ្លៃពេកបងប្អូនខ្លះគាត់ហ៊ានយកទេដោយសារតែជើផ្ញើទៅឆ្ងាយទៅសេវាវាថ្លៃហ្នឹងហើយដូចតាមមុនខ្ញុំលក់ឲ្យបងប្អូននៅភ្នំពេញមេ3ក្បាលដល់ដឹកដល់បេនឡានហើយសេវាថ្លៃពេកគាត់ឲ្យខ្ញុំនឹងបាញ់លុយមកវិញអញ្ចឹងខ្ញុំរៀងហើយហ្នឹងខ្ញុំរៀងហើយអត់ផ្ញើតាមឡានទៅហ្នឹងដល់ពេលសេវាថ្លៃអត់ហ៊ានយកហ្នឹងហើយដោយសារថែសេវាថ្លៃពេកហើយបងប្អូនអ្នកទិញហ្នឹងគាត់មិនហ៊ានយកអញ្ចឹងសម្រាប់បងប្អូនគាត់តម្លាញ់ពិតប្រាកដសេវាថ្លៃប៉ុណ្ណាក៏គាត់ទិញដែរឥឡូវលក់ជាមន់សាច់ហើយសួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយជួបគ្នាសាជាថ្មីគឺថានៅក្នុងវីដេអូនេះខ្ញុំមកធ្វើការនិយាយទាក់ទងទៅនឹងឈ្មួញតែទិញមន់មួយចំនួនតិចហ្នឹងហើយម្សិលមិញខ្ញុំចាប់មន់ប្រហែលជា10ក្បាលទៅលក់ហ្នឹងហើយដោយសារតែខ្ញុំវាខ្វះខាតនៅចំណីអញ្ចឹងណាបងប្អូនវាថាវាមន់ច្រើនដែរហើយចំណាយទៅលើចំណីហ្នឹងក៏វាច្រើនដែរអញ្ចឹងណាតែយើងចាប់លក់ខ្លះខ្លះទៅតែយើងអត់ចាប់ពពួកនេះទេពពួកនេះវាឈុតក្រោយចឹងវាអត់ទាន់គ្រប់គីឡូអញ្ចឹងយើងចាប់តែពួកអាស្គួយស្គួយសុទ្ធបងប្អូនស្គួយតាមសុទ្ធតែម្ដងអញ្ចឹងយកទៅដល់គាត់សួរថាអត់មានប្រភេទមន់ស្រែទេអីមន់ត្រសក់មកខ្មៅអញ្ចឹងណាបងប្អូននេះខ្មៅបែបនេះហើយត្រសក់បែបនេះគាត់សួរថាអត់មានទេអីហេតុអីបានងំឲ្យចំមន់3សាសអញ្ចឹងហ្នឹងហើយអញ្ចឹងខ្ញុំឆ្លាំងកាំងនឹងឆ្លើយតបថាម៉េចបងប្អូនហ្នឹងហើយអានេះសម្រាប់នៅខែដែលមន់ដែលចុះថោកបងប្អូនណាហ្នឹងហើយគឺគេនិយាយបែបហ្នឹងគឺចង់ទម្លាក់តម្លៃយើងដើម្បីឲ្យយើងលក់ថោកអញ្ចឹងទៅហ្នឹងហើយអញ្ចឹងខ្ញុំក៏ឆ្ងល់ហើយសួរគាត់ថាតើមន់ស្គួយហ្នឹងហេតុអីខ្លាយទៅជាមន់3សាសខ្ញុំអត់យល់ព្រោះពូជវាគឺជាពូជមន់ស្រែទេគ្រាន់តែខ្ញុំចាប់ពពួកស្គួយហ្នឹងដាក់មកដប់ហើយពពួកត្រសក់ហ្នឹងគឺដាក់មកដប់ទៅដើម្បីធ្វើការថតពីសកម្មភាពមន់ទៅឲ្យឃើញស្អាតចឹងណាហ្នឹងហើយណាមួយខ្ញុំចង់លក់ចែកជូនបងប្អូននៅតាមបណ្ដាញសង្គមផងឲ្យគាត់ឃើញពពួកមន់ស្គួយហ្នឹងគឺវាពណ៌ស្អាតចឹងទៅអញ្ចឹងខ្ញុំចាប់ពពួកនេះហ្នឹងហើយពពួកត្រសក់នេះគឺដាក់មកក្រុមផ្សេងចឹងទៅហើយពពួកស្គួយនេះគឺមកក្រុមផ្សេងចឹងទៅហ្នឹងហើយដល់គាត់អ្នកទិញហ្នឹងឃើញហ្នឹងហើយឃើញពពួកមន់ស្គួយហ្នឹងសុទ្ធហើយពពួកមន់ស្គួយហ្នឹងវារៀងធំស្ទុះធំលឿនជាងពួកនេះហ្នឹងហើយខ្ញុំចាប់លក់10ក្បាលគាត់ថាមន់3សាសហ្នឹងហើយក៏អត់យកទេមិនគាត់មិនយកទេគាត់ឲ្យតម្លៃថោកចឹងទៅហ្នឹងហើយអញ្ចឹងយ៉ាប់ដែរបងប្អូនណាហ្នឹងហើយតែបើសិនជាខែនោះដូចជាខែមានបុណ្យទានអីចឹងបងប្អូនខែមានកម្មវិធីផ្សេងផ្សេងចឹងអាមន់ប្រភេទយ៉ាងម៉េចក៏យកដែរអត់រើសទេហ្នឹងហើយអត់រើសទេវាមិនយល់ទេបងប្អូនណាអានេះហើយគេហៅថាអឺតម្លៃវាឡើងចុះតម្លៃនៅលើមាត់ឈ្មួញស្រេចតែឈ្មួញថាថាអញ្ចេះថាអញ្ចុះអាស្រ័យទៅលើមាត់ឈ្មួញហ្នឹងហើយនេះហើយស្រុកខ្មែរអញ្ចឹងប្រហែលជាគាត់នោះអ្នកទិញហ្នឹងគាត់អត់ស្គាល់មន់ទេឬយ៉ាងណាវាថាមន់ស្រែវាមានពណ៌ចម្រុះហ្នឹងហើយវាមានស្គួយវាមានត្រសក់វាមានខ្មៅវាមានក្រហមលឿងសអញ្ចឹងមកហ្នឹងហើយវាមានចម្រុះ ហើយមានជើងខ្មៅជើងសអញ្ចឹងហ្នឹងហើយបរមបុរាណយើងក៏ចាំគ្រប់ប្រភេទហ្នឹងមានតែមាន់កញ្ញាស់ទៀតនោះហើយខ្ញុំចាប់អាប្រភេទមាន់ស្គួយហ្នឹងគឺដាក់ម្ដុបដើម្បីថតបង្ហាញបងប្អូនគាត់ចង់ទិញតាមបណ្ដាញសង្គមអញ្ចឹងណាបងប្អូនហើយក៏អាពួកហ្នឹងវាធំលឿនជាងពួកនេះវា1គីឡូ3ខាំ4ខាំអញ្ចឹងបងប្អូនដល់ពេលចាប់ទៅលក់10ក្បាលគាត់ថាមាន់3សាសបងប្អូនណានិយាយលែងចេញហើយដោយសារតែខែនេះគឺជាខែដែលមាន់ចុះថោកអញ្ចឹងទៅវាឲ្យតម្លៃយើងថោកវានិយាយបង្អាប់យើងអញ្ចឹងទៅតែក៏ពិតទៅពពួកមាន់នេះគឺសុទ្ធតែជាមាន់ស្រែទេហើយខ្ញុំបង្កាត់ផ្ទាត់ឯងខ្លួនឯងបាទពូជមាន់ស្រែបងប្អូនណាមាន់ស្រែជាពិសេសមេមេខ្ញុំទិញតាមភូមិទេតែសម្រាប់បាគឺខ្ញុំទិញតាមអនឡាញហ្នឹងហើយអញ្ចឹងអានេះអាស្រ័យទៅលើមាត់ទេមាត់ឈ្មួញវានិយាយបងប្អូនណាអញ្ចឹងវីដេអូនេះញ៉ៅជូនបងប្អូនប៉ុណ្ណឹងមានអឺស្រុកបងប្អូនណាដូចខ្ញុំអត់ហ្នឹងហើយមាន់ស្គួយសិតខ្លាយដូចជាមាន់បីសះអស់អាលីងហើយអញ្ចឹងបើសិនស្រុកបងប្អូនដូចខ្ញុំ comment ខាងក្រោមវីដេអូនេះម្នាក់មួយផងអរគុណច្រើនបងប្អូនណា។